เริ่มบังฮานจบเลยเย้ต้องชาร์ปเลี่ยมมวยปีไปต้องเริ่มเตะยอเลขปีเลขบุญเย้โอ้ยตกเลย Let's complete in จันละอาจกำบังขอส่งสังคมใจจิตใจประกันแก้มทีจนล้ออัดกำบังหรือ Let's complete it จะสักตัวจังนาได้เปรียบมาตั้งอาร์ดบอมไมทีวีใบขี้มือสัปดาห์ทั้งไงนี้กำมทีดบอมเยอะหนึ่งนอมยกเนอร์ไว้ได้สบายสบายจูนอนบองโอนตุสนาจูมือในสกามาเพียบการเลี้ยงแก้มการใช้สำนวนการบอมปิ้งจนล้อดบอมดาราคันยุทธ์แตงใบสังคมท่าดาราคันยุทธ์แตงใบรูปในไทยนี้นึ่งทุกการประกวดเลี้ยงแก้มอย่างสวัสดิ์ฟังขนมการบอมปิ้งจนล้อดบอมตัวบานดึกบนตุชราจึงเกี้ยคลายชีพมาจากเจลีพีในขนมการมทีดบอมยืงได้นึ่งตัวบานประรวนมาไทยมารអរគុណសម្រាប់កម្មវិធីយើងគឺនឹងផ្ដល់ជូននូវភាពសប្បាយរីករាយបងប្អូនទស្សនាតាមកញ្ចក់ទូរទស្សន៍ MyTV ក៏ដែរឬក៏កំពុងតែទស្សនាការផ្សាយផ្ទាល់នៅលើ page ផ្លូវការរបស់ MyTV មានអ្វីដែលចង់ឲ្យយើងដឹងអាច comment បានញ៉ាក់ពីដឹងឲ្យបានច្រើនច្រើន like like ឲ្យបានច្រើនច្រើននិង share ឲ្យបានច្រើនដូចគ្នាអរគុណសូមបញ្ជាក់ផងដែរថាតារាកិត្តិយសទាំង3រូបនឹងត្រូវចូលរួមធ្វើយ៉ាងណាបំពេញនៅចន្លោះអាចកំបាំងចំនួន3វគ្គដែលវគ្គទី1ដែលមានឈ្មោះថាអាចកំបាំងងាយងាយចានៅវគ្គទី2មានឈ្មោះថាអាចកំបាំងងាយងាយតែលំបាកនៅវគ្គទី3មានឈ្មោះថាអាចកំបាំងលំបាកលំបាកបាទសម្រាប់ទាំង3វគ្គនេះគឺតម្រូវឲ្យតារាកិត្តិយសទាំង3រូបរបស់យើងធ្វើការបំពេញនៅចន្លោះអាចកំបាំងហើយក្នុងនោះមានដូចជាសភាសិទ្ធខ្មែរឬក៏អន្តរជាតិពាក្យប្រាជ្ញរបស់ពាក្យសម្ដីរបស់អ្នកនិពន្ធអ្នកកវីអ្នកប្រាជ្ញឬក៏ទូសម្ដែងមានពេលខ្លះប៉ះចំវិញ្ញាសាជាបទធរទស្សនាមានគ្រប់តែម្ដងប៉ុន្តែពេលខ្លះក៏ត្រូវការសំណាងដែរបាទចា៎ទស្សនិកជននៅក្នុងថ្ងៃនេះមានការចូលរួមពីតារា3ដួងចា៎ very fresh គឺថាមានតួអង្គរូបមួយនោះគឺថារូបមួយនោះនិយាយដើមគាត់តិចណាស់នេះខ្ញុំខានជួបគាត់ដូចជាចូល2សតវត្សហើយគ្រប់រសជាតិគាត់ចង់ផ្អកក៏ត្រូវប្រហុកក៏ត្រូវចាដូច្នេះគឺគាត់មកនឹងសុបាយមកចឹងគាត់មានអ្វីផ្លែជួយដល់ទស្សនិកជនស្វាគមន៍តារាកិត្តិយសទាំង3ដួងរបស់យើងសុខចិត្តសុខចិត្តមកអត់វ៉ាវអូយសុភាពម៉ែចិត្តថ្លៃយល់ចិត្តខ្ញុំម៉ែចង់និយាយថាចាតាំងស្រឡាញ់គ្នាមកយល់ចិត្តខ្ញុំសាហាវហ្មងយល់ចិត្តអូនព្រោះសេចក្តីស្នេហាវាមានតែបងអូនទេអូនគិតទៅលើលោកនោះមានតែពីរអ្នកយើងអូនប្រៀបដូចជាមាត់ដបបងប្រៀបដូចជាឆ្នុកដបមាត់មិនខ្ចិតដបឆ្នុកមកបំពេញចន្លោះអត់កំបាំងអូនមិនប្រហោងមិនអូយបងបាច់ទៅប្រហោងអីគេឆ្លោះគេអាចដឹកអូននៅស្ទើរឯកាមែនគេអាចដឹកអូននៅស្ទើរបងមកបំពេញអូយហើយកលិចបើស្ដាំផងមើលមើលតែក្រោយផងណាគេណាមកប្រពន្ធណេះនៅមួយថ្ងៃមួយថ្ងៃអត់បំពេញប្រពន្ធអីគេប្រពន្ធអើខែមួយខែមួយទីកោប្រពន្ធនៅចិត្តរាល់ថ្ងៃអត់បំពេញច្រឡោះច្រឡោះខ្វះរហូតនេះចហរហូតច្រឡោះអីហេតុនេះប្រពន្ធពីកែមែប្រាប់ខ្ញុំមិនមករហូតខ្ញុំថាខ្ញុំ single អីណែណៃហេតុខ្ញុំខំស្រឡាញ់នេះជិបប្រាប់ត្រង់មិនបានខ្លួនឯងមួយទៀតអឺអរគុណអរគុណនឹងមកជួបជម្រាបសួរជម្រាបសួរចាសុខសប្បាយទេបងតូនបងអូនចាសុខសប្បាយចាណែនាំជូនដល់ទស្សនិកជនយើងផងគាត់នឹកខ្លាំងណាស់ណាមើលខ្លួននិយាយទីមើលអូយញ៉ាក់តណាមែនទុំទស្សនិកជនចាជំរាបសួរនាងខ្ញុំកញ្ញាស្រីអុកចាចាជំរាបសួរបងប្អូនទាំងអស់គ្នានាងខ្ញុំឈ្មោះម៉ៃម៉ូម៉ូបបោម៉ូម៉ូបាទបបោចាអរគុណអរគុណអ្នកទាំងបីសូមជួយទីកាត់ទីកន្លែងបាទអសូនសាកុំកានហ្គេមទី1ដែលមានឈ្មោះថាអាចកំបាំងងាយងាយអូយចាមិនខំមិនអាចមែនសបាយទេមួយយ៉ាងហើយអូនេះងាយងាយណាសុំងាយបាទងាយបាទឥឡូវងាយសុំរ៉េបងាយខ្លីតិចមើលមុននឹងលេងហ្គេមបាទឥឡូវរ៉េបងាយតិចអូខេឥឡូវទៀតដៃតាទៀតហើយអូខេតា
ចន្លោះចន្លោះចន្លោះអាត់កំបាំងមកលេងយកលុយទិញអង្គរច្រកឆ្នាំងយ៉ាងណាយើងមានប្តីជនបារាំងយេចុះមកចឹងក្រោយតលាក់ទៅតលាក់ទៅទៅបារាំងទៅចុងក្រោយប្រេសាណាដាក់បងទុំផាំងផាំងអញ្ចឹងមកអញ្ចឹងបងក៏ស្រឡាញ់កាន់អរគុណហ្នឹងឯងជាលក្ខណៈសាវរីណាលោកសាវរីអបែងចឹងចង់ជម្រាបជូនអំពីលក្ខខណ្ឌនៅក្នុងការលេងហ្គេមទី1បាទជូនទៅដល់អ្នកទាំង3ថាហ្គេមទី1នេះគឺតម្រូវឲ្យអ្នកទាំង3ធ្វើការចាប់គ្រាប់ពេញប៉ុងបើសិនជាអ្នកណាម្នាក់បាទចាប់បានលេខ1គឺមានសិទ្ធិបើកប្រអប់អាត់កំបាំងមុនគេអូអ្នកលេខ2បន្ទាប់អ្នកលេខ3ចុងក្រោយគេអូខេហើយនៅក្នុងហ្គេមនេះបើសិនជាឆ្លើយត្រូវមួយសំណួរនឹងទទួលបាន5ពិន្ទុអូ5ពិន្ទុផ្ដល់រយៈពេល20វិនាទីក្នុងការគិតរកចម្លើយណាហើយយើងលេងចំនួន2ជុំអញ្ចឹងបើសិនជាម្នាក់ឆ្លើយបានត្រូវចំនួន2សំណួរទទួលបាន10ពិន្ទុក្នុងក្រុមហ្គេមទី1នេះបាទតើតើនេះតើតើណាប៉ុណ្ណឹងត្រូវត្រូវឥឡូវដោយសារទុំតឯងអញ្ចឹងតើផ្ដល់អតិភិបឲ្យខាងបងប្អូនខាងស្រីមុនអត់អីមិនខលមកខ្ញុំខំត្រូវខ្ញុំខំមកលេខ1ដើម្បីបានមុនគេបាទឥឡូវអូខេឥឡូវសម្រាប់ថាបងប្អូននារីគេថាមេដាពីភូមិណានារីនេះយើងញាក់ភ្នែកដែរអញ្ចឹងណាអរគុណបន្តមកទុំបាទឲ្យខ្ញុំមុនណាបាទនារីទុំមិនដែរមិនចេះចាស់ចាចាំលេឌីហ្វឺខ្ជិលពេលដើរចូលចកាមីនលេឌីត្រូវទៅមុនដែរហ្នឹងលេឌីហ្វឺតិចតិចវិញលេឌីហ្វឺអេនហ្វេសអរគុណឥឡូវត្រៀមក្នុងការបង្ហាញនៅក្របពីងប៉ុងទៅដល់កាមេរ៉ាតើបាទអ្នកណាចាប់បានលេខរៀងមុនគេណាអឺលេខ1បាទសុំបង្ហាញសុំបង្ហាញតោះលេខ2ចំក្រុមខែបលេខ3អូយចាប់បានចេះតាមលេខរៀងល្អលេខ1លេខ1មកមកចាប់ដូចត្រូវបែខ្ញុំលេខ3ត្មងអរគុណឥឡូវខាងបងស្រីគឺមានសិទ្ធិក្នុងការជ្រើសរើសនៅប្រអប់មុនគេចាមកមកបាទត្រៀមមុនណាយើងមានចំនួន12ប្រអប់ហើយក្នុងនោះគឺមានវិញ្ញាសាខ្លះងាយស្រួលវិញ្ញាសាខ្លះមិនសូវជាងាយស្រួលប៉ុន្មានទេចា៎ដូច្នេះត្រៀមសូមបង្ហាញប្រអប់អាត់កំបាំងអូបាទវិញ្ញាសាលេខ1ដល់លេខ12យកលេខណាអូនតែសិតតែលេខ3ទាំងអស់យកលេខ3 3ចា៎សូមបង្ហាញវិញ្ញាសាញៀនអើយអញជិះណាមកពីណានេះមកពីណាមកពីណាមកពីណាមានមិនចង់ហែកមកអីមកពីណានេះមកពីណាមកពីណាមកពីណាត្រីគួរគួយគួយទាំងសីចាប់មកជើងមើលទៅរៀងដូចជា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 អរគុណអញ្ចឹងវិញ្ញាសានេះគឺបំពេញចន្លោះនៅបទចម្រៀងមកពីណានាងសូមបង្ហាញអត្ថន័យបាទផ្ដល់រយៈពេល20វិនាទីក្នុងការគិតបាទអូយលោកអើយស្រួលណាស់ទី2ស្រួលណាស់ណាតើអូនជាងអត់អត់មកតើអូនជាងជាងមើលអូនជាងមើលណាមកមកគួយទាំងសងខាងគុណទៅមើលគួយទាំងសងខាងគុណមើលទៅទី2ទី2អូរទី2អាត្រៀមសូមបំពេញចន្លោះអាត់កំបាំង Let's complete itលេខ2លេខ2អូនច្បាស់ហើយអូនណាច្បាស់ហើយច្បាស់ហើយណាយកមែនតើណាយកមើលមើលណាគុណមើលទៅអរគុណសូមបង្ហាញចំឡើយយេហើយញ៉ាំណែណែថាងហ្នឹងញ៉ាំផ្លែញ៉ាំណែចង់ថាមុខឯងចង់យកមុខឯងមិនចង់យកមុខអត់ទេយកលេខ2ឥឡូវទុំបន្តចង់ដឹងថាតើទុំយកប្រអប់លេខប៉ុន្មានសូមបង្ហាញប្រអប់អាត់កំបាំងខ្ញុំយកលេខ12ទៅចុះតាប្រអប់លេខ12ជាវិញ្ញាសាអ្វីសូមបង្ហាញចុំចូលបំពេញចន្លោះដកស្រង់ចេញពីមេសូតបាត់កកតិយើងបត់កាមេរ៉ាមុនចូលអាអាមុនចូលអាគោរពទង់ជាតិផ្ដល់រយៈពេល20វិនាទីចុំមើលអត់មានចំចម្រៀងយើងបត់កាមេរ៉ាចាឡោមុនចូលណាណាគោរពទង់ជាតិទៅណាមកណាត្រូវគោរពជាតិណាណានេះកាមេរ៉ាមុនចូលថ្នាក់រៀនហ្នឹងហៅហ្មងជាតិរៀងឆ្កោកយកអាទិត្យ3ឈប់អស់ហើយសូមមកពេញចន្លោះអត់កំបាំង Let's complete it លេខប៉ុន្មានយកលេខ
3 lệch 2 ấy giật tai khỏi á lệch 3 lệch 3 lệch 2 á bọn dương bắt camera mần chol khiom ban sala khiom ban bách tới mơ nưng ấy khiom biphia tha lobos lobos dương miên 3 bđaot mơ pê khla krup tung chiet kê krup nưng khong sala hay mần chol sala mà nưng tha dương mtot đọ sala phân nưng nghe thi ko vong ơi ai viech vong nè ọt đô tê giơ thi 3 nưng ai sôm bâng hành chm lai cha nưng pê đi cam thiệt bách rương sôm anh nha samra bân tích sân lệch 3 lệch 3 lệch 3 ye lệch 3 bà sân chia khóc ខ្ញុំ xí ampu đi mơ ខ្ញុំ chơi mèn sôm bâng hành chm lai ខ្ញុំ tha tí mê tí công phê bay tới mình khơi ớt cha chm lai គឺ mun chôl sắc xa bắt tại ngày nay chôl sala hay ấy tại dương thử ត្រូវតែសិក្សាបានបញ្ចូលបន្ថែមហើយណាមុនចូលសាលាបានទៅយើងអត់ដល់សាលាគ្រប់ទុងជាតិទេគ្រប់ជាតិគ្រប់នៅសាលាដាក់នឹងគាត់លំអៀងជួយជាគាត់ដាក់ទៅសាលាវិញអាមនុស្សគេចសាលារហូតមិនដែលរៀនស្អីអូចាអរគុណអរគុណហើយវគ្គសំបន្តស្អីអត់ដល់ចាអរគុណចាសូមបង្ហាញប្រអប់អាចកំបាំងបាទស្រឡាញ់លេខប៉ុន្មានអប់ខ្ញុំសូមលេខ9ហុងសុយលេខ9ហុងសុយចាបាទតាលេខ9ជាភាសាអ្វីសូមបង្ហាញអរគុណនេះគឺជាការបំពេញអត្ថន័យក្នុងបទចម្រៀងបាទសូមបង្ហាញអត្ថន័យបទចម្រៀងទៀវឯកបាទផ្ដល់នៅចម្លើយ3មានចម្លើយ1ដែលជាចម្លើយត្រឹមត្រូវបាទផ្ដល់រយៈពេល20វិនាទីក្នុងការគិតចម្លើយសូមអញ្ជើញអូស្រួលមែនតើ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 ទី1សង្សារទី2ស្នេហាទី3ទៀវឯកបទចម្រៀងមានចម្លើយជាថាចម្រៀងទៀវឯកបាទសល់រយៈពេល8វិនាទីជាបន្តទៀតបាទចិត្តអស់មកហើយត្រៀមបាទសូមបំពេញចន្លោះអាត់កំបាំង Let's complete it លេខប៉ុន្មានសូមរត់ចម្លើយលេខ3អរគុណដូច្នេះសូមបង្ហាញចម្លើយយេយំថាយំថាស្រីស្រីគេទៅមុនហើយចុងទី1ខាងស្រីស្រីគេទៅមុនណាតុមណាគាត់ទៅអ្នកដាក់គេដាក់ចឹងហ្នឹងដឹងយើងជាច្រៀងគេកិច្ចកិច្ចយកអាណាយើងតាមទៅវិញ្ញាសាបងតុំស្រួលជាងគេតុំស្រួលជាងគេបងចឹងបាទវិញ្ញាសាតុំស្រួលជាងគេបងបត់កកតិឲ្យជាងណាស្រួលហ្នឹងវាពិបាកសម្រាប់ខ្ញុំមកយល់ទេបាទឥឡូវអីស្រួលហ្នឹងរំលងផុតទៅហើយឥឡូវចូលដល់ជុំទី2យើងនឹងមានឱកាសជាបន្តទៀតអូខេតើអូនតើត្រៀមណាម៉មោត្រៀមអូខេបាទសូមបង្ហាញប្រអប់អាចកំបាំងលេខអមោមោមិនស្មានលេខ4វិញម្ដងសូមបង្ហាញវិញ្ញាសាអង្គចិត្តឡើងដល់ស្រាំងពីកំណាបចុងជឺពេលខឹងខ្លាំងចូលគិតពីផលចំកុំជឺទៀតបាទផលរយៈពេល20វិនាទីក្នុងការគិតឈីវ៉ាសតោឈីវ៉ាទី1បាក់ជាងមុនសិនវិជ្ជមានមុនសិននិងទី3អវិជ្ជមានមុនសិនពេលខឹងខ្លាំងចូលគិតពីផលផលអីគេផលកម្មណែបន្តឃ្លៀងខ្លាំងហ្នឹងពេលខឹងខ្លាំងចូលគិតពីផលអីផលគុកបាទឡើងអស់មកហើយដូច្នេះសូមបំពេញចន្លោះអាចកំបាំង Let's complete it លេខ2លេខ2អូនសាអានមើលពេលខឹងខ្លាំងចូលគិតពីផលវិជ្ជមានមុនសិនឥឡូវបើតុំខឹងខ្លាំងពេលខឹងខ្លាំងខ្ញុំគិតពីអីខឹងខ្លាំងខ្ញុំកោសជប់ខ្ញុំខ្លាំងដល់ជប់វិញហ្នឹងជួយអីបានវាក្តៅខ្លួនវាក្តៅដល់ក្បាលអាហ្នឹងខ្លាំងអាហ្នឹងគេហៅថាកោសជប់ទៅវាឡើងស្រឡះខ្លួនវាដល់បោមិនទៅជប់កោសហើយវាស្រឡះចេះហ្មងនេះកោសជប់ទៅចូលចិត្តកោសអស់លុយមែនហាចូលធ្វើម៉េចឲ្យតាកំហឹងចាញ់អស់បាទដល់ទៅចាឥឡូវសូមផ្ដាននៅចម្លើយដែលបងស្រីឆ្លើយយកចម្លើយទី2ចាទីចម្លើយដែលតាន់ត្រូវឬក៏អត់សូមបង្ហាញចម្លើយអូអូអូមិនត្រឹមត្រូវទេអត់ទេអត់ទេរូបសាស្ត្រាចម្លើយត្រឹមត្រូវគឺចាគឺចម្លើយ
ទី1ពេលខាងខ្លាំងចូលគិតពីផលវិបាកមុនសិនអរគុណទុំជាបន្តអូខេសូមបង្ហាញប្រអប់អាត់កំបាំងយកលេខ1យកអាចចុងៗអញ្ចឹងលេខ1ចាសូមបង្ហាញវិញ្ញាសាអីយ៉ាបានជំនឿបានចិត្តដែរចិត្តដែរអើយកំភើក្រុមមុំសំសួនអើយតែខ្លួននៅម៉ែប្រឹងស្រាអើយកំភើក្រុមមុំសំសួនតំតែខ្លួននៅម៉ែប្រឹងស្រាតាមកំភើតែខ្លួនណាគួរសង្ហារលើកលោជិះសេះលេងដៃបងជិះសេះលេងដៃបាទសេះលេងដៃអត់ទេចាបដល់រយៈពេល20វិនាទីអើយកុំភែនក្រមុំសោមសួនតំតែខ្លួនលើមេឃប្រឹកសាតើសាណាតែងបង្អួតអ្នកណាអូអត់ជួយតិចបើខ្ញុំផងមកកន្លងខ្ញុំឲ្យអាម៉ោងដល់អស់ចាំម៉ោងដល់អស់ចាំខ្ញុំនិយាយអូបងនេះខាងគាត់ដឹងចម្លើយហើយដូច្នេះសូមបំពេញចន្លោះអាចកំបាំង Let's complete it លេខ3លេខ3លេខ3យេលេខ3បើសិនជាខុសខ្ញុំស៊ីអាពូលតែមើលខ្ញុំស្អីមែនអើគុនសូមបង្ហាញចំឡើយ3យេកុំឡើងខ្លួនខ្ញុំពូខ្លួនកំភែនតាមិនខ្ញុំអួតអ្នកណាចង់ឱកាសសម្រាប់សិអុកនៅក្នុងហ្គេមទី1នេះបើសិនជាសិអុកឆ្លើយត្រូវមួយសំណួរទៀតសិអុកនាំមុខចា៎វាត្រៀម1អូនបង្ហាញប្រអប់អាចកំបាំងយកលេខ6សូមបង្ហាញចូលបំពេញចន្លោះដែលដកស្រង់ចេញពីកំណាប់ធ្វើជាមនុស្សស៊ីម៉ាអ៊ីបាទធ្វើជាមនុស្សចិត្តឲ្យរឹងតែកុំអីផ្ដល់រយៈពេល20វិនាទីចាប់ដើមបាទសូមបញ្ជាក់ដល់អ្នកទាំង3ថានៅក្នុងហ្គេមនេះមកសំណួរទទួលបាន10ពិន្ទុបាទបើសិនជាខ្ញុំជាអូនវិញខ្ញុំសុខចិត្តឆ្លើយឲ្យខុសឲ្យស្មើគ្នាឬខ្ញុំអត់ចូលចិត្តធ្វើជាមនុស្សចិត្តរឹងតែកុំរឹងអីណែកុំរឹងអីណែអញ្ចឹងកុំរឹងអីពាក3ហ្នឹងបាទដូច្នេះសូមបំពេញចន្លោះអត់កំបាំង Let's complete it ទី2ទី2ចាធ្វើជាមនុស្សចិត្តឲ្យរឹងតែកុំត្រជាសចង់ដឹងតើលេខ2ជាចម្លើយត្រឹមត្រូវឬមិនត្រឹមត្រូវសូមបង្ហាញហុកហុកបាទសុខស្ដាយបងហៃអូនមិនត្រឹមត្រូវទេអើយកំភែមតែប៉ិនសំនួរនេះក៏មានស្រួលដែរណាចាដូចតែត្រឹមត្រូវគឺធ្វើជាមនុស្សចិត្តឲ្យរឹងតែកុំឲ្យគេដឹងចាគំក្បាលរឹងបានចម្លើយទី1បាទគេបាទអរគុណនៅនេះការលេងហ្គេមវគ្គទី1ដែលមានឈ្មោះថាអត់កំបាំងងាយរបស់តារាគិតទី3គឺទទួលបានពិន្ទុស្មើគ្នាដោយសារតែម្នាក់មានឱកាសបានឆ្លោតត្រូវតែមួយសំណួរតែប៉ុណ្ណោះដូច្នេះក្នុងម្នាក់ទទួលបាន10ពិន្ទុបាទសម្រាប់ម៉ូម៉ូ10ពិន្ទុទុំ10ពិន្ទុហើយនឹងសៃអុក10ពិន្ទុអបអសាទរបាទចាអរគុណច្រើនដល់ទស្សនិកជនទស្សនាកម្មវិធីឆ្លោតអាចកំបាំងឬ Let's complete it នៅវគ្គក្រោយយើងជួបគ្នាជាមួយនឹងវគ្គអាចកំបាំងងាយៗតែលំបាកពេលនេះអនុញ្ញាតសម្រាប់បន្តិចសិនអូ say you like cause say you like oh my god ជឿហើយចាំទីជឿសំខាន់ជាបន្តមកកាន់កម្មវិធីចំណោះអត្តបញ្ញឬ let's complete it ដែលនេះគឺជាវគ្គទី2យើងឲ្យឈ្មោះថាវគ្គអត្តកម្បាំងងាយងាយតែលំបាកចុះបាទវគ្គនេះតែងាយតែលំបាកងាយងាយតែលំបាក50 ដូចអត់និយាយអញ្ចឹងនិយាយដូចអត់និយាយហែចង់និយាយតែអត់យល់ងាយងាយតែលំបាថាមើលដូចអត់និយាយអូងាយហើយលំបាកក្រោយដែរហ្នឹងស៊ីអីអត់ចូលពោះទៅទេមកហើយចង់ដឹងមើលថាតាងាយធៀបចាចង់ដឹងមើលថាតាងាយងាយនឹងលំបាកដូចអ្វីដែលកម្មវិធីរបស់យើងបានដាក់អត់ណាអូខេបាទហ្គេមនេះចង់បញ្យល់អំពីលក្ខខណ្ឌក្នុងការលេងហ្គេមនេះកម្មវិធីរបស់យើងនឹងបង្ហាញជូនអំពីសំណួរជូនទៅដល់អ្នកទាំង3ឲ្យបានដឹងមុន
ហើយអ្នកទាំង3នឹងធ្វើការបាគោះបតុងដើម្បីដណ្ដើមសិទ្ធិក្នុងការឆ្លៅនៅសំណួរមុនវគ្គនេះយើងលេងចំនួន6ជុំបើសិនជាតារាកិត្តិយសណាឆ្លៅត្រូវមួយសំណួរទទួលបាន5ពិន្ទុបន្ថែមចា៎ខ្ញុំតរយៈពេល20វិនាទីក្នុងការគិតចម្លើយដូចគ្នាណាចា៎ដូច្នេះសូមបង្ហាញវិញ្ញាសាបាទចូលបំពេញចន្លោះដែលដកស្រង់ចេញពីព្រះធម៌អប់រំចិត្តដោយព្រះភិក្ខុគូសុភាពដរាបណានៅមានដរាបណានៅមានចុចចុចអ្នកនឹងនៅតែជួបបញ្ហាជានិច្ចម៉ូម៉ូពេលយើងគួរណាចុចពន្លឺតែនៅគៀងអរគុណបងបងនេះដាច់ខ្សែភ្លើងបងខ្សែអត់តាន់ជួសជុលទេដល់រយៈពេល20វិនាទីសូមចាប់ដើមជីវិតលេខ1បាទគិតសិនអូនណាកុំលឿនពេកចាសណោគិតសិនបាទអូនគិតសិនណាព្រោះយើងនៅមានពេលវេលាច្រើនអូនឯងមានជីវិតអរ៉េអត់សតិអរ៉េគិតចេញទេដល់រាប់ណានៅមានសតិយើងនៅតែមិនទាន់ឈួតណោគិតសតិមានអីហ្នឹងបាទអញ្ចឹងគិតយើងមានដល់ចម្លើយលេខ1អរគុណលេខ1សូមបំពេញចន្លោះអាចកំបាំង Let's complete it លេខប៉ុន្មានលេខ1លេខ1លេខ1អូនសាអានមើលដរាបណានៅមានជីវិតអ្នកនៅតែជួបបញ្ហាជានិច្ចអូជីវិតអ្នកណាតែមិនមានបញ្ហាអើកូនឥឡូវសូមបង្ហាញចំឡើយខោលោកត្រូវថាថ្ងៃហ្នឹងញាក់ភ្នែកបាទអរគុណឥឡូវយើងចូលដល់ជុំទី2ចាសូមបង្ហាញវិញ្ញាសាជាបន្តចូលបំពេញចន្លោះដែលដកស្រង់ចេញពីរឿងត្រពាំងពីយនូរីបងស្បត់ថាបើសិនជាបងចុចចុចចុចអូននោះសូមឲ្យបងរលីខ្លួនក្នុងត្រពាំងនេះចុះចុយអូកាត់អូអានោះទៅចុចជាប់ទៀតអានោះទៅចុចទៅយើងនៅដៃនៅនេះទៀតអូយលោកមកចឹកអត់ទេចាញ់អាម៉ូម៉ូមែនតាខ្សែភ្លើងនឹងដល់អត់សូវស្រួលទេសង្ស័យខ្សែភ្លើងក៏លំអៀងទៅខាងប្រយ័ត្នពេល20វិនាទីមកមកបងក្បត់អូនសូមឲ្យបងបងកម្មវិធីនឹងមានជាងភ្លើងទេបងជួយសេរីលេខ2អត់ដែរចាអូខេយើងសូមយ៉ាងពេលច្រើនទៀតណាបើសិនជាបងក្បត់អូននោះសូមឲ្យបងរលីខ្លួនក្នុងត្រពាំងនេះចំលេខ2អូនពួកយើងស៊ីងល់មានអាការៈយើងសូមបញ្ចោះអាចកំបាំង Let's complete it លេខ2លេខ2គិតសួរបួយើងស៊ីងល់គ្មានអ្នកក្បត់ទេអូនអរគុណសូមបង្ហាញចម្លើយខុសហើយអូនខុសហើយដល់ខុសហើយត្រេកតែចាំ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 តែចាអត់ទេចង់និយាយថាបារមីឥតកាន់ខាងយើងនេះអូខេប្រហែលជា20វិនាទីមកមកចាខ្ញុំយកបាទគិតសិនណាយើងសល់ពេលច្រើនកូនអើយកូនឆ្ងាយឃ្លាតឆ្ងាយចាស្រុកឆ្ងាយម្ដាយឆ្ងាយបុកឆ្ងាយផ្ទះសំបែងរស់លេខ1រស់នៅកណ្ដោចកណ្ដែងតែម្នាក់ឯងអូនចាដល់ទៅអូនអាលំបាកអូបំពេញចន្លោះអត់កំបាំង Let's complete itលេខ1លេខ1លេខ1បាទរស់សូមបង្ហាញចាប់ឡើយយោអានឹងត្រូវត្រូវទេចាប់ឡើយត្រូវត្រូវគឺលេខ2ទៅចាសូមអានលេខ2អូពេញគ្នាកូនអើយកូនឃ្លាតឆ្ងាយស្រុកឆ្ងាយម៉ែឆ្ងាយស្រែឆ្ងាយពុកឆ្ងាយផ្ទះសំបែងទៅនៅកណ្ដោចកណ្ដែងឯកាម្នាក់ឯងអូហូយខំទីបាទអរគុណឥឡូវយើងចូលដល់ជុំទី4សូមបង្ហាញញាសាជាបន្តពុត្រាចាស់រាប់បងរាប់ចាស់កុំភ្លេចដកស្រង់ចេញពីរឿងទេពធីតាក្រពុំឈូកចត្រាឯងនៅថែរក្សាគាត់សិនចុះតែកុំភ្លេចឲ្យសោះបើបើថ្ងៃទៀតយើងនឹងជួបគ្នាបាទអរគុណឥឡូវទុំម្ដងម្ដងដល់រយៈពេល20វិនាទីក្នុងការគិតចម្លើយចាំមកកន្លែងអត់យល់លឹងខ្លួនប្រោនខ្លួនអានអសឲ្យមួយមួយបាទមានមាន2ថ្ងៃទៀត3ថ្ងៃ4ថ្ងៃឬក៏5ថ្ងៃ
បាទអូយមើលទៅមើលជំងឺចឹងច្រើនថ្ងៃហីមានអពុនចង់បានកន្លែងហើយអត់ដឹងនឹងមកឆ្លើយព្រាវណាឆ្លើយព្រាវហើយហើយដូចនេះសូមបំពេញចន្លោះអាចកំបាំង Let's complete it ខ្ញុំយកលេខ2បាទលេខ3ថ្ងៃទៀតអរគុណដូចនេះសូមបង្ហាញចំឡើយយេអបអបសាទរបាទយេទៅខំបងអបអបសាទរមិនជាយកតែព្រាវមែនទេតែព្រាវព្រាវអត់មានទេវតាឲ្យទេវតាឲ្យបាទវាខុសគ្នាមកលេខមកលេខអញ្ចឹងហ្នឹងហើយឥឡូវយើងបន្តដល់ជុំទី5សូមបង្ហាញវិញ្ញាសាជាបន្តចូលពេញចន្លោះដល់ត្រង់ចេញពីសុភាសិតខ្មែរបំណាច់កើតមកជាចុចចុចចុចប្រុសកុំប្រព្រឹត្តខុសពីធម៌ច្បាប់អូយអរគុណឥឡូវបាទអរគុណឲ្យសិអរគុណម៉ែម្ដងតា20នាទីបាទសង្ឃឹមថានឹងឆ្លើយត្រូវទទួលបានពិន្ទុជាមួយនឹងយើងបងប្អូនយើងអស់គ្នាបំណាច់កើតមកជាបំណាច់កើតមកជាអីអ្នកប្រុសលោកប្រុសតួប្រុសអង្គប្រុសកុំប្រព្រឹត្តខុសពីធម៌ច្បាប់តួបាទហើយទាំងអស់ដាក់មួយណាចូលបើត្រូវបំពេញចន្លោះអស់មកហើយដូច្នេះសូមបំពេញចន្លោះអាចកំបាំង Let's complete it យកលេខ4លេខ4ចប់ឡើយមើលសាសាអានមើលបំណាច់កើតជាអង្គប្រុសកុំប្រព្រឹត្តខុសពីច្បាប់ពីធម៌ច្បាប់បំណាច់កើតមកជាអង្គប្រុសកុំប្រព្រឹត្តខុសពីធម៌ច្បាប់អូនគិតដល់ទៀតគិតដល់ទៀតហានចំឡើយយេអូយអស់ទៅហើយបាទបង្ហាញយើងសោះជាបន្តទៀតបាទចូលពេញចន្លោះដកស្រង់ចេញពីសុភាសិតខ្មែរសូវនៅចុចចុចចុចគួជិះវៀងបាបប្រមិតណាតើឯងម្នាក់ឯងឯកាអងឯងអូយស្អីយើងឯខុសស្អីយើងផ្លឹកអូ my god ជឿហើយគេដល់បីជំនះខ្ញុំមិនតាមដៃឡើងជាប់ទេបាទអរគុណឥឡូវផ្ដល់រយៈពេល22នាទីទុំសូវនៅអីសូវនៅអីគួជិះវៀងបាបប្រមិតមានលេខ1ចំឡោះលេខ1តាឯងទី2ម្នាក់ឯង3ឯកា4អង្គឯងបងទុំសូវនៅព្រៅគាត់ថារឹងព្រៅរឹងមួយបាទច្រឡំហើយច្រឡំហើយអូខេអស់មកហើយសូមបំពេញចន្លោះអាចកំបាំង Let's complete it អឺខ្ញុំសម្រាប់យកលេខ2ទៅចុះលេខ2នេះព្រៀងទៀតដូចរៀងជុលហ្នឹងមើលសុំសុំអានសុភាសិតខ្មែរយើងនឹងមើលចាសូវនៅម្នាក់ឯងគួជិះវៀងបាបមិត្តបាបប្រមិត្តណាបាបប្រមិត្តបាទសូវនៅម្នាក់ឯងគួជិះវៀងបាបប្រមិត្តអង្គឯងនេះក៏លួយទៅណាចូលមកបាទមិនមកទេអរគុណដូច្នេះសូមបង្ហាញចំឡើយត្រូវត្រូវខោខោខោយេបាទអរគុណឥឡូវសិតតែជើងខ្លាំងគឺថាបន្ទុកគេថាបដិញ្ញគ្នាសិនណាបដិញ្ញគ្នាមកមកបានឱកាសបានគូបន្ទងបាន3ក៏ប៉ុន្តែឆ្លោយបានត្រូវ2សំណួរដូច្នេះវគ្គនេះថែមជូនបាទចំនួន10បន្ទុកទៀតសរុប20បន្ទុកបាទដល់ឡែកទុំបាទដូចគ្នាដែរមានឱកាសត្រូវ2សំណួរដូចគ្នាទទួលបាន10បន្ទុកបន្ថែម20បន្ទុកសរុបបាទបាទនៅខាងក្រោយគឺបងស្រីអុកបានតែមួយសំណួរទេទទួលបាន5បន្ទុកបន្ថែមសរុប15ពិន្ទុចា៎ទៅទស្សនកិច្ចនៅសេនីកញ្ញាអរគុណដែលតាមដានទស្សនាកម្មវិធីចន្លោះអាត់កំបាំងឬ Let's Complete It ដែលមានផ្សាយជារៀងរាល់រាត្រីថ្ងៃប្រហ័សនៅលើកញ្ចក់ទូរទស្សន៍ MyTV នៅក្នុងនោះលោកអ្នកប្រិមិត្តរបស់ MyTV ក៏អាចតាមដាននៅលើចា៎គេហទំព័រ Page ផ្លូវការរបស់ MyTV ដូចគ្នាដែរអរគុណសម្រាប់ការចូលរួមទស្សនាហើយបើសិនជាឆ្លងទូអង្គណាមួយបង្ទុំឬក៏ម៉ូម៉ូចា៎ឬក៏សេអុកអាច Comment បានបេះដូងឲ្យច្រើនច្រើនតិចមកចា៎នៅពេលនេះកម្មវិធីរបស់យើងសូមអនុញ្ញាតសម្រាប់បន្តិចសិនចឹងមានពាក្យ6ពាក្យនៅទៅពេញបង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 អស់ម៉ោងហើយបងអស់ម៉ោងហើយដូច្នេះសូមបំពេញចន្លោះអត់កំបាំង Let's complete it មកសូមសង្គមជាបន្តទៀតប្រកាន់ game 3នៅក្នុងកម្មវិធីចន្លោះអត់កំបាំងឬក៏ Let's complete it game នេះគឺមានឈ្មោះថាអត់កំបាំងលំបាកលំបាក
វគ្គនេះតម្រូវឲ្យអ្នកដែលបានបាទពិន្ទុច្រើនក្នុងការលេងហ្គេមវគ្គទី1និងវគ្គទី2មានសិទ្ធលេងមុនច្រើនអីភ័យតែឥឡូវនេះអឺផ្លែទី2នេះរវាងទុំហើយនឹងបងអូនស្រីម៉ូម៉ូឥឡូវតោះដើម្បី fair ដើម្បីអាចភាពត្រឹមត្រូវប៉ាវហ្មងអើហ្នឹងហើយប៉ាវតែប៉ាវប៉ាវមួយណាប៉ាវណានេះប៉ាវណានេះអឺដើម្បីយុទ្ធធម៌អញ្ចឹងថាខ្ញុំអត់បានស៊ីសណោកទេឥឡូវឯងមកឈរទៅនេះមកសុកចិត្តអង្គុយហេអង្គុយទៅហេទុកឲ្យត្រូវខ្ពស់ជាងបាទអូខេតើបាយតែមួយណាមួយអូខេត្រៀម1 2 3ចេញអំពីកែហេមិនដល់ទៀតកែអស់បាយហើយហើយតុំឡើយទៅជើងមិនសុកចិត្តតុំឈ្នះបាទអញ្ចឹងនៅក្នុងហ្គេមនេះតម្រូវឲ្យយើងលេងចំនួន2ជុំណាក៏ប៉ុន្តែហ្គេមនេះយើងអត់ផ្ដល់ចម្លើយជូនទេជុំយើងផ្ដល់រយៈពេលគិតចម្លើយរយៈពេល30វិនាទីតាហ្មងវគ្គនេះក៏ប៉ុន្តែបើសិនជាយើងឆ្លើយត្រូវក្នុងមួយសំណួរទទួលបាន20ពិន្ទុអរគុណអញ្ចឹងទុំចាប់ផ្ដើមបាទលេងមុនដូច្នេះសូមបង្ហាញប្រអប់អត់កំបាំងបាទមាន12ប្រអប់ដូចក្នុងហ្គេមទី1ដែរបាទស្រឡាញ់លេងប៉ុន្មានទុំខ្ញុំយកអាមាំងហា10គុតអរគុណតើជាវិញ្ញាសាអ្វីសូមបង្ហាញបាទចូលពុះចន្លោះដែលដកស្រង់ចេញពីរឿងខ្មោចអាសង្ហាអាសង្ហាដល់រយៈពេល30វិនាទីចាចាប់ដើមគិតបងគិតអឺពាក្យនេះតែមួយម៉ាត់ទេអូពាក្យនេះត្រូវបំពេញតែមួយម៉ាត់ទេបាទកុំពិបាកចិត្តពេកណាកូននាងចុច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 យូរណាស់ទៅហើយនាងស្អីគេយូរទៅហើយគ្នាអត់គឺមិននាងមិនមែនជាគូរបស់កូនទេពេលខ្លះអូយស្រួលជាទីទៅនាងអីវិញនាងអីនាងអីទៅនៃឃ្លៀងវិញមិនត្រូវទៀតស្រួលណាស់បាទឥឡូវពេលវេលាទៅសល់រយៈពេល5វិនាទីដូនត្រៀមពាក្យតែមួយម៉ាត់ទេដែលត្រូវបំពេញមានមានមិនមានមិនជើងជើងខ្លះអីជើងអីអត់ទេអាចជើងតែមួយម៉ាត់ទេតែសូមបំពេញចន្លោះអាចកំបាំង Let's complete it ខ្ញុំមួយម៉ាត់មួយពាក្យមួយជើងពិបាកចិត្តពេកណាកូននាងស្លាប់យូរណាស់ទៅហើយធ្វើម្ដេចនាងមិនមែនជាគូរបស់កូនស្លាប់នាងស្លាប់ណាស់បាទអរគុណចង់ដឹងថាតើជាចម្លើយដែលត្រឹមត្រូវឬមិនត្រឹមត្រូវសូមបង្ហាញត្រូវត្រូវត្រូវយេអីតែគេគាត់ទៅអូយក៏អត់ដឹងណាស់ទៅទៅទៅទៀតទៅទៀតយល់បាទឥឡូវនេះឃើញថាទុំចាប់ដើមនាំមុខហើយអាយ៉ាជាឱកាសមួយក៏ប៉ុន្តែអ្វីៗអាចប្រែប្រួលបានគ្រប់សំណួរទាំងអស់ករណីដែលពីរអ្នកធៀបក៏បានឆ្លើយត្រូវដូចគ្នាណាអញ្ចឹងជាបន្តទៀតមើលមើលត្រៀមចាសូមបង្ហាញប្រអប់អត់កំបាំងបាទស្លាញ់លេខប៉ុន្មានខ្ញុំយកលេខ4លេខ4ជាជាសាវ័យសូមបង្ហាញសៀងអ៊ីចូលមិនក៏សៀងអ៊ីទេចូលបំពេញចន្លោះដែលដកស្រង់ចេញពីគណៈសៀងអ៊ីផ្ដល់រយៈពេល30វិនាទីក្នុងការគិតចា6ម៉ាត់អូនមាន6ហាចា6ម៉ាត់ដែលត្រូវបំពេញឈ្មោះណាអូយ6ម៉ាត់6ម៉ាត់ណាមានគុណធម៌ពេកខ្លាយជាមនុស្សល្ងង់ចិត្តល្អពេកខ្លាយជាអីគេណាណាអញ្ចឹងវាអាចភ្ជាប់ពីខ្លាយជាពាក្យហ្នឹងបន្តហ្នឹងគឺអាចពាក្យហ្នឹងណា6ម៉ាត់គេអានេះគេចង់និយាយពីមនុស្សមនុស្សមានគុណធម៌ពេកខ្លាយជាមនុស្សល្ងង់ចិត្តល្អពេកខ្លាយជាអីអញ្ចឹងមានពាក្យ6ពាក្យនៅក្នុងពេញបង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 អស់ម៉ោងហើយបងអស់ម៉ោងហើយដូច្នេះសូមបំពេញចន្លោះអត់កំបាំង Let's complete it ខ្លាយជាមនុស្សពិបាកពិបាកអូខេចានឹង6ពាក្យរបស់គាត់ហ្នឹងណាអូខេសូមបង្ហាញចំឡើយអាណិតណាអូនឯងអាណិតណាមិនត្រឹមត្រូវទេចូលរួមសោកស្ដាយតែហ្មងនិយាយទៅបាទកំណាបសៀងអ៊ីហ្នឹងក៏បងមិនដែរលឺទេខ្ញុំមិនដាក់អត់ដឹងជួអ៊ីហ្នឹងបងដែរលឺដែរដូចគ្នាដូច្នេះចំឡើយដែលត្រឹមត្រូវគឺមានគុណធម៌ពេកខ្លាយជាមនុស្សល្ងងចិត្តល្អពេកខ្លាយជាមនុស្សលើកើណូឃើញទេលើកើឃើញទេចង់ចង់ធូមហ្មងបាទអរគុណជួបរំសោកស្ដាយព្រោះយើងជ្រើសរើសបាននៅសំណួរដែរពិបាកបន្តទៀតដល់ស្រីអុកចាសូមបង្ហាញប្រអប់អត់កំបាំងអូយលោកតាលោកយាយទេបាទលេខប្រមាណស្រួលស្រួលមកលេខ2សូមបង្ហាញចូលបំពេញចន្លោះដែលដកស្រង់ចេញពីព្រះធរអប់រំចិត្តដោយព្រះវិខុជួនកកដាអូដល់រយៈពេល30វិនាទីចាពាក្យដែលត្រូវបំពេញមានតែមួយម៉ាត់ទេមួយម៉ាត់
ណាធ្វើឲ្យប្រមាណលុយបើមានបន្តិចទេកុំចង់ពេកណាអូបើខ្ញុំវិញឆ្លាប់បាត់វាបងខ្ញុំទៅបែបលឿនណាបងអាសាតែតែប្រមាណទេបាទធ្វើផ្ទះឲ្យប្រមាណខ្លួនអស់មកហើយដូច្នេះសូមបំពេញចន្លោះអត់កំបាំង Let's complete it ធ្វើអីធ្វើចិត្តធ្វើចិត្តណាធ្វើចិត្តអរគុណសូមបង្ហាញចម្លើយធ្វើបន់នូនធ្វើបន់បាទសោកស្ដាយណាស់អត់ដឹងទៀតចម្លើយដែលត្រឹមត្រូវគឺបងតំឆៃថាម៉េចធ្វើអីឲ្យប្រមាណលុយបើមានបន្តិចទេកុំចាំងពេកបាទធ្វើបន់ធ្វើបន់គឺត្រឹមត្រូវ20បន្ទូទៀតតែបងគេអត់ខ្ញុំមុនត្រូវទៅគេឡើងតិចទៀតបានគេសរុបពិន្ទុជូនណាអូអញ្ចឹងហ៎បាទបាទបាទអរគុណឥឡូវយើងចូលដល់បន្តជុំចុងក្រោយបាទអរគុណសូមបង្ហាញប្រអប់អត់កំបាំងលេខ1បាទទុំខ្ញុំយកលេខ1ជាបន្តទៀតលេខ1បន្តទៀតតាលេខ1ជាមញ្ញាសាវ័យសូមបង្ហាញអូអើអើយប្រុសស្រីត្រូវចេះបាទបំពេញចន្លោះដែលដកស្រង់ចេញពីមេសូតលំនាំបត់កន្តប់ម៉ែ1ជុំផ្ដល់រយៈពេល30វិនាទីអូយស្គាល់ឈ្មោះខ្ញុំទៀតម៉ានម៉ាត់ម៉ានម៉ាត់2ម៉ាត់អូមិត្តអើងអើយប្រុសស្រីត្រូវចេះគួសំរៈតៈមិនត្រូវដើរឲ្យ2ម៉ាត់ចុះឲ្យពួកផ្លែកផ្លែកផ្លែកទៅអត់ណាគាត់ដើរឲ្យម៉ែ1ពាក្យនេះយកមកពីលើមេឃទៀតអោមិត្តអើងអើយប្រុសស្រីត្រូវចេះគួសំរៈតៈមិនត្រូវដើរដកត្រង់តែពីមេសូតណាសំណងបាត់ម៉ែ1ត្រូវដើរឲ្យបាទអស់មកហើយសូមបំពេញចន្លោះអត់កំបាំង Let's complete it អើអស់អោមានមានអស់អោហើយហើយអស់មកហើយតស៊ីមកហើយត្រូវដើរឲ្យតសូមឆ្លើយភ្លាម1 2 3អាស្រូវអាស្រូវអាស្រូវមិនត្រូវដើរឲ្យអាស្រូវត្រូវដើរឲ្យចានេះគឺជាចម្លើយដែរសូមបង្ហាញចម្លើយសូមបង្ហាញចម្លើយសិនបាទមិនត្រូវត្រូវទេទទួលស្គាល់ប្រិមត្តថានេះគណៈប្របាកមែនតើដកស្រង់ចេញពីបាត់កន្តប់ម៉ែ1អោមិត្តអើងអើយប្រុសស្រីត្រូវចេះគួសំរៈតៈមិនត្រូវដើរឲ្យប៉ះពៀប៉ះពៀពៀដែលត្រូវបំពេញគឺប៉ះពៀខ្ញុំរត់ថាឥឡូវតើវាស្រាអីមិនត្រូវដើរអត់កន្លែងមកអាចតាមទាន់បន្ទុរបស់នេនទុំដែរទេអាស្រ័យទៅលើចំនួននេះហើយដូច្នេះត្រៀមតោះរោផ្លូវក្នុងជួយឯនេះសូមបង្ហាញប្រອບអត់កំបាំងខ្ញុំយកលេខ5លេខ5សកាត់ទៀតសូមបង្ហាញមញ្ញសាអូស្រួលតាចូលបំពេញចន្លោះដកស្រង់ចេញពីសភាសិទ្ធខ្មែរស្រួលអល់មាត់ផ្លបផ្លបលោតែងឆ្លត់ស្នៀតតែមួយម៉ាត់ទេផ្ដល់រយៈពេល30វិនាទីក្នុងការគិតចាមួយម៉ាត់គត់រអល់មាត់រអល់មាត់រអល់មាត់ដួលតែងឆ្លត់ស្នៀតអល់មាត់ដួលហើយដួលអល់មាត់មួយម៉ាត់មែនមួយម៉ាត់មួយម៉ាត់ទេពាក្យតែត្រូវពេញតាមម៉ាត់មួយពាក្យទេបើនិយាយវាពីរម៉ាត់ហ្នឹងរអិតរអិលមាត់ចាយអូនរអិលមាត់ចាយរអិលមាត់ចាយចិត្តអស់មកហើយណារអិលមាត់ត្រៀមរអិលមាត់អណ្ដាត1សូមបំពេញចន្លោះអត់កំបាំង Let's complete it រអិលមាត់លឿនសូមបង្ហាញចម្លើយខោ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 យេបានលោកជំនាញយេពីបានរកឈ្នះខ្ញុំថាអត់គឺអត់ចាចម្លើយត្រូវត្រូវគឺរអិលមាត់ច្រើនតែផ្លត់ស្នៀតរអិលមាត់ច្រើនតែផ្លត់ស្នៀតអូយខុសតិចអរគុណបន្តទៀតសិអុកត្រៀមអូយអានេះឱកាសលើកទី2ប្រអប់អត់កំបាំងលេខ9លេខ9ចាបាទលេខ9ជាមញ្ញាសាវ័យសូមបង្ហាញពីបាក់ណាស់ណែដែលកើតមកជាស្អាតប្រប្រសុខតែតែចេះជាខ្ញុំមកទៅដល់ទីណាគេថាកាប់មិនកូនណាងបាទតាមចាំណាងកាត់មកគឺស្អាតចឹងហ្មងបាទសូមបង្ហាញអត្ថន័យបាទសូមបង្ហាញអត្ថន័យសិនបាទចូលបំពេញចន្លោះឃ្លាក្នុងបទចម្រៀងឡើងកប់កប់ប្រយោគពេល30វិនាទីពាក្យដែលត្រូវបំពេញមានតែមួយម៉ាត់មួយម៉ាត់តែប៉ុណ្ណោះ
បាក់ណាស់ណាដែលកើតមកជាស្រីស្អាតប្រុសប្រុសសម្បត្តិតាមប្រុសខ្ញុំតាមស្នេហ៍របស់តាមអីរូបខ្ញុំតាមមួយម៉ាត់ទេអូនតាមស្នេហ៍ពាក្យហ្នឹងពាក្យកើតថាពាក្យអឺលេខទូចឹងណាពាក្យមួយម៉ាត់តែពាក្យហ្នឹងទួនណាយល់ទេមួយម៉ាត់ក៏ត្រូវតែឆ្លើយមួយម៉ាត់ក៏ត្រូវស្នេហ៍ស្នេហ៍ស្នេហ៍ក៏ត្រូវបាទនិយាយរួមមួយម៉ាត់ក៏ត្រូវពីម៉ាត់ក៏ត្រូវពីម៉ាត់ក៏ត្រូវបាទសូមបំពេញចន្លោះអាក្បាំង Let's complete it ស្នេហ៍របស់ខ្ញុំតាមស្នេហ៍តាមស្នេហ៍បាទតាមស្នេហ៍អូនគិតស្របួលណាប្រុសខ្លះប្រុសខ្លះដូចទីកនោះចូលចិត្តហាត់វិញតាមហាត់តាមហាត់របស់ខ្ញុំសូមបង្ហាញចំឡើយមិនត្រឹមត្រូវទេចំឡើយដែលត្រឹមត្រូវគឺចំឡើយដែលត្រឹមត្រូវគឺញ៉ែញ៉ែមែនអើយតាមញ៉ែញ៉ែរបស់ខ្ញុំខ្ញុំបន្តិចបើខ្ញុំទាយទៅទៀតវិញបាទអរគុណចំពោះតារាគិតយុទ្ធទាំង3ឥឡូវនេះយើងធ្វើការសរុបពិន្ទុក្នុងការលេងហ្គេមទាំង3វគ្គនៅក្នុងកម្មវិធីចំណុចអត្ថបទរបស់យើងក្នុងសប្តាហ៍នេះបងប្អូនដែលបានទស្សនាតាំងពីដើមមកប្រកាសជាដឹងថាតារារូបណាទទួលបានជ័យលាភីហើយកញ្ញាម៉ូម៉ូទទួលបាន20ពិន្ទុបាទអូបងប្អូនប្រកាសគាត់នេះមុនឈ្នះទាំងឆ្លោយទាំងព្រាវអូនកោបងពិន្ទុទទួលបាន40ពិន្ទុបាទសៃអុកទទួលបាន15ពិន្ទុអរគុណដូច្នេះសូមអញ្ជើញបាទសូមអញ្ជើញបាទបងតោះឆ្លើយត្រូវពាក្យអីមិនសោកចិត្តទេតាន់តាន់តាន់ខ្ញុំមិនសោកចិត្តទេបាទប្រិយមិត្តទស្សនិកជនក្នុងសប្តាហ៍នេះអ្នកដែលទទួលបានជ័យជំនះគឺវត្តមានរបស់នាងទុំហើយវិកម្មវិធីរបស់យើងក៏មានទឹកប្រាក់ចំនួន800,000រៀលបាទជាការលើកទឹកចិត្តទូអតតើបាទដល់នាងទុំចា៎បាទអាប់ប៉ុណ្ណឹងណែចាំមួយអីអាចទៅបានលុយយាយចាំតែចាំដល់គេអ្ហ៎តែមិនរូបគាត់តែបានលុយដែរអេណាស់ណាស់ណាស់បាទអាជួនតតុនខ្ញុំធ្វើខ្លាំងខ្ញុំនាំជ័យលាភីនេះជូនទៅដល់ម្ដាយខ្ញុំបានលុយបើអត់ធ្វើយាយខ្ញុំឲ្យគាត់បានឃើញថានេះគឺជាជ័យជំនះពិតប្រកបចេញពីសមត្ថភាពពិតតែយកថាបការជូនគាត់ផងសមត្ថភាពពិតទៀតមកកាន់ដឹងតួលេខខ្ញុំគាត់សមត្ថភាពពិតអីជុំបំចេញពីមាត់បានទេអត់ទេសមត្ថភាពព្រាវនិយាយចេះបានត្រូវព្រាវក៏ត្រូវមកគេបាទអរគុណណាអរគុណអរគុណអ្នកទាំង3ដែលបានចូលរួមបាទលេខគេក្នុងកម្មវិធីរបស់យើងក៏ដូចជាបានបង្កក៏ដូចជាផ្ដល់នូវភាពសប្បាយរីករាយជូនដល់បងប្អូនដែលតែងតែបាទគ្រប់គ្រងទស្សនាកម្មវិធីចន្លោះអាចកំបាំងឬក៏ Let's complete it ផងដែរសូមជម្រាបជូនថាកម្មវិធីរបស់យើងមានការផ្សាយជូននៅរៀងរាល់រាត្រីថ្ងៃប្រហោះចាប់ពីវេលាម៉ោង7ដល់ម៉ោង8យប់នៅ My TV Page ផ្លូវការរបស់ My TV និង Page កម្មវិធីចន្លោះអាចកំបាំងឬក៏ Let's complete it ចាទស្សនិកជនជួបគ្នានៅសប្តាហ៍ក្រោយតាមពេលវេលានឹងម៉ោងដដែលនៅពេលនេះយើងខ្ញុំទាំងអស់គ្នាសូមអរគុណនិងសូមជម្រាបលារាត្រីសុខសប្បាយអូបបៃសែនបបៃសែនបបៃសែន